លោកប្រុសវិជាពិតជាអាក្រក់ខ្លាំងណាស់សន្យាជាមួយនឹងបងរួចហើយថាឲ្យម្ដាយកូនណាស់ស្គាល់គ្នាប៉ុន្តែចុងក្រោយគេមិនគោរពពាក្យសន្យាតតែសោះប្រសិនបើខ្ញុំបានជួបគេនៅពេលណាច្បាស់ជាដឹងគ្នាជាក់ជាមិនខានហើយណាលោកវិជាអ្នកម៉ែខ្ញុំមានអារម្មណ៍ថាដូចជាមិនចូលចិត្តបងមីលាតតែសោះហើយទោះបីជាគេជាបងស្រីខ្ញុំពិតមែនប៉ុន្តែខ្ញុំមានអារម្មណ៍ថាមិនចូលចិត្តគេទេណាអ្នកម៉ែគួរតែបញ្ជូនមីលាឲ្យទៅរៀននៅឯស្រុកខ្មែរវិញទៅប៉ុន្តែបងខ្លាចណាខ្លាចមីលាគេជួបនឹងសុភាដែលជាម្ដាយគេសម្រាប់ខ្ញុំគឺមិនអីទេណាលោកប៉ាលោកប៉ាគិតបែបណាឲ្យខ្ញុំទៅណាក៏បានដែរចាំមើលទៅណាលោកប៉ានឹងខឹងបងមីលាខ្លាំងណាស់ជាក់ជាមិនខានឡើយនៅក្នុងបន្ទប់ទី2អោះនេះមេខមកអន្តានេះតាគាត់ខមកធ្វើអ្វីនឹងខទាំងព្រឹកនេះជំរាបសួរមេមេខមកខ្ញុំមកទាំងព្រឹកនេះតើមានការអ្វីមែនទេមេទីទីនៅពេលនេះឯងណានៅឯណានឹងបាទគឺខ្ញុំនៅផ្ទះអន្តាមេព្រឹកនេះគ្រូរបស់ខ្ញុំមកគាត់មិនរៀនទេអញ្ចឹងប្រហែលជាខ្ញុំមកត្រូវដេកផ្ទះអានសៀវភៅហើយតែចម្លៃត្រង់ថាហេតុអ្វីបានជាមេខមកខ្ញុំមកទាំងព្រឹកបែបនេះតើមានការអ្វីមែនទេមេខទៅដឹងតែមានការនឹងហើយណាណែថ្ងៃនេះគ្រូឯងមិនរៀនអញ្ចឹងគឺល្អខ្លាំងណាព្រឹកនេះឯងមកជួយបង្ហើយការងារនៅឯក្រុមហ៊ុនបតិញមកណានេះការងារច្រើនណាហើយបធោអើយមេឲ្យខ្ញុំទៅធ្វើការទេអីហ្នឹងព្រះអើយខ្ញុំស្មានមិនខុសប៉ុន្មានហើយនេះថាមេខមកខ្ញុំអស់មានការអ្វីនោះឯងណាដឹងចិត្តមេអញ្ចឹងគឺល្អហើយណែមកជួយការងារយើងមកព្រឹកមកណាចាំយើងណាដំឡើងប្រាក់ខែឲ្យឯងណាក្នុងខែនេះអូខេឬតែដំឡើងប្រាក់ខែបែបហ្នឹងខ្ញុំច្បាស់ជាទៅហើយណាមេអញ្ចឹងមិនអីនោះទេណាខ្ញុំរៀបចំទៅឥឡូវហើយមេរកអីញ៉ាំផងខ្ញុំមកពិតជាឃ្លានខ្លាំងណាអឺអឺណែនេះកូនចៅប្រៅមេហើយមែនទេហ្នឹងអត់ទេអត់ទេលោលេងទេណាមេអញ្ចឹងប៉ុណ្ណឹងបានហើយណាជីវិតខ្ញុំមកតែប៉ុណ្ណឹងធ្វើការបណ្ដាររៀនបណ្ដាឈប់សម្រាកពីការសិក្សាមេក៏ហៅទៅធ្វើការថែម៉ោងបន្តទៀតបើមិនទៅវាមិនកើតមេដំឡើងប្រាក់ខែឲ្យខែនេះផងឡើងប្រាក់ខែអញ្ចឹងគឺខ្ញុំមកចូលចិត្តណាធ្វើការមិនចេះហត់នោះទេឲ្យតែបានលុយណែនាំឲ្យស្គាល់បន្តិចណាកំឡោះរុកសង្ហាម្នាក់នេះគេមានឈ្មោះថាទីទីគេគឺជាកូនរបស់សុភានិងអេដែនរៀបចំខ្លួនទៅណានឹងកូនក្រែងថាថ្ងៃនេះខាងសាលាគេឈប់សម្រាកមែនទេហើយកូនណាគិតចង់ទៅណានឹងបាទណែម៉ាថ្ងៃនេះខាងសាលាគេអត់រៀនទេអញ្ចឹងមេរបស់ខ្ញុំមកគាត់ហៅទៅធ្វើការបន្ថែមម៉ោងនឹងណាណែម៉ាអូអញ្ចឹងទេអីកូនម៉ាក់ស្មាតកូនណាអត់រៀននៅផ្ទះម៉ាក់គិតចង់នាំកូនណាទៅខាងក្រៅបន្តិចនឹងណាកូនណែម៉ាចង់នាំខ្ញុំឲ្យទៅមើលកូនស្រីរបស់គេមែនទេម៉ាអឺអឺនឹងហើយណាកូនយីកូននេះដឹងចិត្តម៉ាក់ខ្លាំងណាស់ទំនេរទំនេរម៉ាក់ក៏ចង់នាំកូនណាស់ទៅមើលគេលេងលេងនឹងណាបើត្រូវក៏ប្រកាន់ទុកទៅភ្ជាប់ពាក្យទុកទៅវាគ្មានខុសអ្វីទេណាកូនប៉ុន្តែអ្នកម៉ាខ្ញុំមិនទាន់ចង់បានប្រពន្ធនោះទេខ្ញុំនៅក្មេងខ្លាំងណាស់យកប្រពន្ធណាស់នាំតែជាប់ដៃជាប់ជើងទេណាអ្នកម៉ាមិនដឹងយកមកធ្វើអ្វីទេអេម៉ាក់មិនទាន់ឲ្យកូនណាស់យកភ្លាមភ្លាមឯណាកូនគ្រាន់តែឲ្យកូនណាស់មើលសិនប្រសិនបើកូនណាស់មើលចិត្តគ្នាទៅវិញទៅមកត្រូវរើគ្នាហើយនោះពួកយើងណាក៏ភ្ជាប់ពាក្យទុកសិនទៅនៅពេលដែលកូនណាស់រៀនចប់នឹងគិតថាអាចរៀបការបានហើយម៉ាក់នឹងរៀបចំពិធីបង្គុលការឲ្យកូនណាស់ភ្លាមភ្លាមតែម្ដងពិតមែនហើយណាកូនសូរិយានាងគឺជាក្មេងស្រីម្នាក់ដែលគួរឲ្យស្រឡាញ់ខ្លាំងណាស់នាងរៀនសូត្រក៏បានខ្ពស់ចំណេះដឹងរបស់នាងក៏ល្អទៀនហើយងាកទៅមើលគ្រួសាររបស់គេវិញណាគឺល្អទាំងព្រមតែម្ដងហើយណាកូនម្ល៉ោះហើយបានជាប៉ាម៉ាក់ចង់ភ្ជាប់សាច់ឈាមកូនណាជាមួយនឹងគេនឹងណាកូនខ្ញុំយល់ពីបំណងល្អរបស់លោកប៉ាអ្នកម៉ាក់ប៉ុន្តែនៅពេលនេះខ្ញុំមិនទាន់គិតរឿងស្នេហាអីនឹងនោះទេខ្ញុំត្រូវការពេលវេលាសម្រាប់ខ្លួនឯងខ្ញុំត្រូវការរៀនសូត្រខ្ញុំត្រូវការរកលុយដើម្បីចិញ្ចឹមគ្រួសាររបស់យើងទាំងមូលសង្ឃឹមថាលោកប៉ាអ្នកម៉ាក់នឹងយល់ផងទៅចុះណាហើយកុំទាន់បង្ខំខ្ញុំមកឲ្យយកប្រពន្ធអីគឺខ្ញុំមកមិនទាន់គិតនោះទេអញ្ចឹងខ្ញុំទៅធ្វើការសិនហើយ
Nè nè con, con tí tí. Hơi, con ní. Cũng khoát kê ấy nà mạ vi. Con dường á kê nè dây cô trâu mà dạng đai. Ôi kê riêng sâu sân tư ná. Kê trâu ca pê và lia xâm rạp luôn anh. Nà mũi, con rồi bỏ dường á kê của nợ mình. Chẳng, ôi kê thua ở vây để kê xa lành sân cho ná. Cũng toàn bằng khom con ấy. Ôn con tại chân ở con rồi bỏ dường á kê chuốc mình nụ sây mình nẹ đây là ô. To từ tháng ngày cầu ná, phụ kê nâng rù nở gó miên sụp hẹ mình côn. Tháng ngày cầu tớ gó ớt bị phụ dường tớ. Bàn kê nâng hồi ná nửa mơ thai khá nê tớ vinh tớ mộc nụ ấy. Mình ấy thì nào mạ vi, con dường á của nở khá mênh. Ôi kê xoay nhô lp chì vật mùi ní áo chá bạc sân tớ. Rịp ca dũ, pro xa chiêng rịp ca lươn bần tay khâu nà mạ vi. Hơi qua bộ rõ mà nè ní đại tế, bộ rõ mà nè ní, cứ chia sụp hiệp, sọp tháng ngày, kế bác tốp lụ cà phê mùi gần lại, xâm rắp chân châm chì vật khuôn ảnh, hồi sọp tháng ngày ní, kế cô rù nơi chì mùi nâng sụp hiệp hoàng đáy. À rôn xuống đây lục bú đó sọ sẵn ha, à rôn xuống đây nè lục bú. Dạ mày nâng, lùi chai hỏi mẹn tí. Bố thô ơi bố, mấy bạn chị bố, đừng chết cho mấy bài ní, ní đừng thật cho mắt ớt lôi chai tiên mẹ tí. Dương chị bố rồi bỏ anh, rương ấy để thay dương mình đừng chết rồi bỏ anh nốn. Bọn ta ngay ní, cừu mình riêng nốt tên á, chân ai nhá nơ bố tế, chúi thơ ca ba mạ tớ, mình bạch dọc lôi chai nốt tí. Ngay ní cho mình riêng, bọn ta mê rồi bỏ cho mắt quạt hai chống tớ thơ ca na lục bố. Chân xong xong lối, từ tình bài bật bài thay hơi nà lục bú. Có bố ta thay ní xong ọt một tẹp vinh tế. Xong nơ thua cá toa tay lửng nghệ hơi nà lục bú. Hơi, công bú khu mùi bật mẹn hơi. Ní mà xong lối á rõ thay tay mà đón. Xong miên bú tay mà nế. Mình ở xong mắt xong lối bú. Ta ở xong mắt xong lối nè nà kê tớ. Có bố ta bú á lụ cà phê đạch khăn ná. Ba xong mình xong lôi bú, ao xong mắt từ xong lôi này na kê cao bị bú tới miên từ bú nâng hơi nát đại chật lọ trên kê. Các bạn khôi khăn nát ai ní. Nè, dọc tới. Ở con tràn hơi nát lục bú đó sẵn sàng ha. Chun bó ơi lục bú á miên xong xa khăn bê chạp chạp ní. Xong xa lạnh lục bú trên kê. Sorry á, xong xong tốt ná. Mình nít trong nghĩa luôn mình bàn bởi giác cô tự bác này niên tớ. Trong xong tố. Mình ấy tên là bông tí. Mình nít trong cách tha rốt bình nhẹ bông đáy. Bình tay bông á nghĩa bao là bông. Nít bông á cách chong tên à nâng. Cứ bông mà xong lôi bù rồi bỏ bông á chai nâng ná. Hỏi bông tớ vừa ca sân hỏi. Nè chụp sân là bông tí tí. Nít ông cho mắt chôn tớ gọi là anh vừa ca bàn tí. Tao bàn tí. Mình ấy tí. Chúng chế bác lan tớ được luôn ai hói. Con hỏi nha. Chúng chúng tớ thua ca sân hói. Lực mực mùi rồi bỏ bù mà lấy. Sorry á. Lực bông. Miền ban mơ ở nà bông. Còn tớ chúng mắt chong tớ cho mùi nâng con. Vân tay mình ấy đủ tên á. Ngày ní con mình chạp ở rõm chúng. Vân tay ngày cầu. Con ai nâng nghĩa mà chạp ở rõm cho mắt cậu ai thả bàn đây. Ây da, chá bà bài mình đi tay mà đón ấy. Mình đây nụ tên á, khmui rồi bỏ bố quá kì nơi riêng. Trong này ai khmui sâu rồi giá cô nơi riêng á đôi khi nha đấy. Chân nẹ thằng bây giá xo bê và lia chả anh á. Khất khom prang prang riêng sâu từng ngọt nha ná. Nơi bê khá, nơi bê đai tí tí gửi riêng chọp hói. Kì ai nghĩa mau sẽ lãnh khmui á của ai thả bàn đấy. Xong khâm thanh chân tới chọp hông nà lục bông. Bàn tay bên ní, lục bông đã có vẻ ở trong mắt mà kéo mà nè. Bật lao ngắm mình bàn cà phê đôi chia mình phang sao hay. Chân cùi lên sân tớ. Chăm bú á vô cà phê tự áo. Chàng lục bú chăm ô con hay. Nực nóng tè bài. Mị lía niếng chăm ân mà hốp rùi rò ở hơi. Mà hốp ngày ní cứ cho mát triêm rùi rò ở hơi. Đừng tới chẳng anh khăn á chạy chi mình khan lâu. Lưu tham mất phẹ rồi bỏ ba mạ mà lên phong ấy. Chân cho mắt nâng bánh chanh sạch đây ở ớt tay mà đông. Mà hộp tiếng ớt ní sớt tay mà hộp bị xe hơi. Thưa mà hộp rùi rò hơi mẹn tên nâng mịt lý á. Chà nè mẹ, cứ cho mà rùi rò là mông. Nên nè mạng xạ phụ xạ mơ tơ nè ta chẳng anh đã tế. Mà hộp tiếng ớt ní
សិតសឹងតែជាមហោពិសេសដែលខ្ញុំអាចឆ្នៃដល់ខ្លួនឯងណាអ្នកម៉ែឯងធ្វើអត់ដឹងតែឆ្ងាញ់ហើយប៉ុន្តែឯងទៅរៀបចំតុកនៅឯខាងមុខទៅព្រោះតែបន្តិចទៀតនេះមិត្តភ័ក្ដិរបស់ប៉ាម៉ាក់គេមកដល់ហើយណាអញ្ចឹងឯងទៅរៀបចំតុកចំណែកឯមហោមចាំម៉ាក់នឹងរាជនីយ៉ាជាអ្នកលើកទៅចាស់អ្នកម៉ែអ្នកម៉ែខ្ញុំមានអារម្មណ៍ថាដូចជាមិនចូលចិត្តបងមីលាតតែសោះហើយទោះបីជាគេជាបងស្រីខ្ញុំពិតមែនប៉ុន្តែខ្ញុំមានអារម្មណ៍ថាមិនចូលចិត្តគេទេណាអ្នកម៉ែកូនមិនចូលចិត្តគឺត្រឹមត្រូវហើយណាកូនត្រឹមត្រូវនេះតើយ៉ាងម៉េចវិញទៅណាម៉ែអូគ្មានអ្វីទេណាកូនបងប្អូនណាមានស្រឡាញ់មានស្អប់គឺអញ្ចឹងហើយប៉ុន្តែពេលនេះម៉ាក់ក៏ចង់ឲ្យប៉ារបស់កូនណាស្អប់មីលាដូចគ្នាអ្នកម៉ែអញ្ចឹងអ្នកម៉ាក់គិតចង់ធ្វើយ៉ាងម៉េចទៅគឺវិធីងាយងាយណាកូនគឺពួកយើងអាចចាត់ការមីលាតាមមហូបទាំងអស់នឹងទៅអូខ្ញុំនឹកឃើញហើយណាអ្នកម៉ែគ្នាបៃសំឡាញ់យូរហើយនេះសំឡាញ់ណាស់នៅតែសង្ហាដដែលស្អាតទាំងប្តីស្អាតទាំងប្រពន្ធតែម្ដងឯនេះចេះមកសរសើរគ្នាទៅកើតអីអេមិនបានជាផ្ទះរបស់ឯងស្ងាត់អីបែបនេះឯណាប្រពន្ធកូនរបស់ឯងនោះអពួកគេនៅឯខាងក្រោយឯណោះកំពុងតែចំអិនមហូបគ្នាដឹងថាសំឡាញ់ឯងមកលេងនិងនិយាយរឿងការងារផងដែរម្ល៉ោះហើយក៏ត្រៀមមហូបពិសេសពិសេសសម្រាប់សំឡាញ់ឯងនឹងណាអូនេះកិត្តិយសពេកហើយណាឯងលោកប៉ាខ្ញុំបានរៀបចំបាយមហូបរួចរាល់អស់ហើយណាលោកប៉ាម៉ាក់និងប្អូនស្រីកំពុងតែអង្គុយចាំលោកប៉ានៅឯខាងក្រោយឯណោះអើប៉ាទៅលើហើយណាមកសំឡាញ់ដល់ម៉ោងញ៉ាំបាយហើយពួកយើងប្រញាប់ទៅញ៉ាំបាយជុំគ្នាទៅនឹងនិយាយរឿងការងារផងដែរអើអើអញ្ចឹងតើពួកយើងទៅវ៉ាវនេះគឺជាស្នាដៃរបស់កូនស្រីឯងមែនទេទំនងដល់ហើយនឹងហើយគឺជាស្នាដៃរបស់កូនស្រីច្បងរបស់យើងណាគឺមីលីអូហោនេះឯងមានកូនស្រីស្អាតឆ្លាតថែមទាំងពូកែធ្វើម្ហូបទៀតផងពិតជាសំណាងខ្លាំងណាស់នេះក្មួយស្រីពូកែពិតមែនចាខ្ញុំអរគុណហើយណាលោកពូដែលលោកពូបានសរសើរគុំគិតតែជជែកគ្នាអីនាំគ្នាញ៉ាំទៅណាត្រជាក់សម្លោអស់ហើយនេះស្នាដៃរបស់កូនស្រីខ្ញុំផងគេពូកែធ្វើម្ហូបខ្លាំងណាស់សង្ឃឹមថាអ្នកទាំងពីរនឹងចូលចិត្តផងទៅចុះណាមិនអីទេសម្រាប់ខ្ញុំខ្ញុំបែបណាក៏បានដែរចាអញ្ចឹងអ្នកទាំងពីរឆាប់ញ៉ាំទៅអូយអត់ណែសម្លាញ់នេះយ៉ាងម៉េចនឹងអូយណែវិជាហើយសម្លោនេះមិនក៏ប្រៃអីបែបនេះនេះចង់ខាសកកហើយណាប្រៃខ្លាំងណាហេសម្លោប្រៃអូយនេះខ្ញុំមកឈឺពោះណាអើយមិនអញ្ចឹងនេះឈឺពោះណានេះកើតអីនឹងអូយខ្ញុំឈឺពោះណាអញ្ចឹងខ្ញុំមកសុំទៅបន្ទប់ទឹកសិនហើយអើអើយអើអត់ណាអើអើយយ៉ាងម៉េចនឹងអើណាសំឡាញ់អើយសំឡោនេះគឺប្រៃខ្លាំងណាប្រៃខ្លាំងតែម្ដងហើយណាគ្នាញ៉ាំមិនកើតនោះទេនេះគ្នាទៅរកទឹកផឹកសិនហើយណាអូយខាកកខ្លាំងណាខាសណាអើណាសំឡាញ់ហើយយ៉ាងម៉េចនឹងលោកប៉ាម្ហូបនេះបងមីលាគឺជាអ្នកធ្វើគឺធ្វើប្រៃខ្លាំងណាស់ហើយមានម្ហូបខ្លះក៏ប្អូនផងដែរណាលោកប៉ាអញ្ចឹងគេញ៉ាំទៅនឹងប្រៃអញ្ចឹងគេញ៉ាំទៅប្រៃនឹងឈឺពោះនឹងហើយប្រហែលជាបងមីលាចង់បំបាក់មុខលោកប៉ាហើយដែលធ្វើម្ហូបឲ្យមិត្តភក្តិលោកប៉ាញ៉ាំមិនកើតបែបនេះមិនមែនអញ្ចឹងនោះទេខ្ញុំប្រកាសក្នុងចិត្តខ្លាំងណាស់ម្ហូបខ្ញុំធ្វើដូចតែរាល់ដងនឹងហើយខ្ញុំក៏មិនចង់បំបាក់មុខលោកប៉ាអីដែរប្រសិនបើបងមិនចង់បបាក់មុខលោកប៉ាមែននោះមិនក៏ម្ហូបទាំងអស់នេះប្រៃហើយមានម្ហូបខ្លះទៀតក៏ប្អូនផងដែរនេះបងមិនឃើញទេមែនទេគេញ៉ាំទៅប្រៃហើយនឹងឈឺពោះអូគឺមីលីមកតាមប៉ាមកចាស់លោកប៉ាអ
ចាំមើលទៅណាលោកប៉ានឹងខឹងបងមីលាខ្លាំងណាស់ជាក់ជាមិនខានឡើយច្បាស់ជាបែបនឹងហើយណាកូនកូនធ្វើម្ហូបដោយរបៀបណានឹងក្រែងកូនណាស់ដឹងហើយមែនទេថាថ្ងៃនេះពូម៉ាក់របស់ប៉ាគេមកលេងនិងនិយាយរឿងការងារផងដែរហើយមិនបានជាកូនណាស់មកបំបាក់មុខប៉ាបែបនឹងកូនគឺខ្ញុំមិនបានធ្វើអីទេណាលោកប៉ាម្ហូបដែលខ្ញុំចម្អិនណាស់ដូចជារាល់ដងនឹងគឺខ្ញុំមកផ្សំគ្រឿងធម្មតានៅពេលដែលខ្ញុំមកធ្វើម្ហូបរួចរាល់ខ្ញុំក៏បានភ្លក់ម្ហូបទាំងអស់នោះគឺគ្មានអ្វីខុសទាស់ទេណាលោកប៉ាមិនខុសតែមិនបានជាពេលគេញ៉ាំទៅគេឈឺពោះគេថាប្រៃហើយប៉ាក៏បានភ្លក់ម្ហូបទាំងអស់នឹងដែរណាគឺប្រៃខ្លាំងពិតមែនណាកូនប្រៃល្មមល្មមប៉ាមិនបន្ទោសកូនទេប៉ុន្តែនេះគឺប្រៃខ្លាំងណាស់ហើយមិនបានជាកូនណាធ្វើប្រហែសបែបនេះខ្ញុំមិនដឹងយ៉ាងម៉េចទេណាលោកប៉ាគឺខ្ញុំអះបានពិនិត្យមើលនឹងភ្លក់គ្រប់ម្ហូបអស់ហើយថាម្ហូបដែលខ្ញុំបានធ្វើនោះគឺគ្មានបញ្ហាអ្វីទេណាលោកប៉ាទំលាប់មិនទទួលកំហុសរបស់កូនណាស់នៅតែដដែលកូនធ្វើខុសប៉ុន្តែកូនណាស់មិនចេះទទួលកំហុសនេះបើកូនណាស់នៅតែធ្វើបែបនឹងបន្តទៀតប៉ានឹងបញ្ជូនកូនណាស់ទៅរៀននៅឯស្រុកខ្មែរវិញហើយណាកូនរស់នៅជាមួយនឹងលោកយាយរបស់កូនទើបដឹងថាពិបាកបែបណាចាស់លោកប៉ាខ្ញុំសុំទោសហើយយ៉ាប់ណាស់កូនឯងនេះខូចអារម្មណ៍ប៉ាអស់ហលិញតែម្ដងហើយហើយមិនបានទៅជាអញ្ចឹងទៅវិញពូកាយខ្លាំងណាស់ណាណែម៉ែអ្នកម៉ាក់ដាក់ថ្នាំឈឺពោះចំណែកឯខ្ញុំដាក់អំបិលកាន់តែច្រើនចូលទៅក្នុងម្ហូបទាំងអស់នោះចុងក្រោយនាងមីលីក៏ត្រូវប៉ាស្ដីបន្ទោសអស់បែបហ្នឹងគឺខ្ញុំពេញចិត្តខ្លាំងណាស់ណែម៉ែអ្វីក៏ដោយគឺมันអាចមកប្រជែងជាមួយនឹងកូនម៉ាក់បាននោះទេណារាជិនីកូនរបស់ម៉ាក់កើតមកគឺដើម្បីតែឈ្នះតែម្យ៉ាងគត់ណាកូនហើយណែម៉ែប៉ុន្តែនៅពេលនេះខ្ញុំមិនទាន់ឈ្នះគ្រប់គ្រាន់ទេណាណែម៉ែហើយកូនណាចង់បានស្អីទៀតទៅគឺខ្ញុំណាចង់ឲ្យបងមីលីទៅរស់នៅឯស្រុកខ្មែរវិញទៅរស់នៅជាមួយនឹងលោកយាយខ្ញុំមិនចង់ឲ្យគាត់ណានៅទីនេះមកដណ្ដើមក្តីស្រឡាញ់លោកប៉ាអ្នកម៉ាក់ពីខ្ញុំនោះទេណាខ្ញុំច្នែនខ្លាំងណាស់ជារឿងនឹងទេមែនទេអីកូនអឺអឺមិនអីនោះទេណាចាំមើលម៉ាក់ទៅសាកនិយាយជាមួយនឹងប៉ារបស់កូនសិនមិនមកពួកយើងណាបញ្ជូនមីលីទៅរៀននៅឯស្រុកខ្មែរវិញទៅចាអ្នកម៉ាក់នៅក្នុងក្រុមហ៊ុនទីទីគេកំពុងតែអង្គុយធ្វើការថ្ងៃនេះការងារច្រើនណាស់ជក់ដៃធ្វើការខ្លាំងតែម្ដងហើយព្រះអើយសាកជាមួយអ្នកណាគេមិនសាកមកសាកជាមួយនឹងខ្ញុំមែនទេការងារប៉ុណ្ណាក៏ខ្ញុំអាចធ្វើបានដែរខ្ញុំធ្វើតរតែមេចេញមកសរសើរខ្ញុំនិងដំឡើងប្រាក់ខែឲ្យខ្ញុំបងទីទីមេមិនបាច់មកសរសើរខ្ញុំនោះទេណានេះខ្ញុំមកកំពុងតែធ្វើការញាប់ដៃញាប់ជើងហើយគឺជាខ្ញុំទេណាបងទីទេអអសូរិយានេះមកតាមបងដល់ក្រុមហ៊ុនមានការអ្វីមែនទេគឺខ្ញុំមកដើរនៅតាមផ្លូវខ្ញុំក៏បានឃើញគេលក់បង្អែមទំនងពេញហើយបងហើយខ្ញុំមកក៏បានទិញមកផ្ញើបងតែម្ដងទៅនេះបងអាចសាកញ៉ាំទៅមើលអអអរគុណហើយប៉ុន្តែពេលនេះបងកំពុងតែជាប់រវល់ធ្វើការណាអញ្ចឹងសូរិយាយកបង្អែមនោះទៅទុកសិនទៅរួចការងារហើយចាំបងណាទៅញ៉ាំញ៉ាំឥឡូវនឹងក៏បានដែរណាបងគឺថាឆ្ងាញ់ខ្លាំងណាស់បង្អែមនឹងទុកយូរគឺត្រជាក់ហើយសូរិយាទុកសិនចុះបងកំពុងតែប្រញាប់ការងារពិតមែនណាចាថ្ងៃក្រោយកុំឲ្យពិបាកដល់សូរិយាទិញមកទៀតអីខ្ញុំមិនចេះញ៉ាំអ្វីណានៅពេលដែរធ្វើការនោះទេប៉ុន្តែខ្ញុំមកខ្លាចបងទីទីហត់នឹងអស់កម្លាំងនឹងណេះទើបខ្ញុំមកទិញមកផ្ញើបែបនេះមិនអីទេខ្ញុំចេះមើលថែខ្លួនឯងហើយអញ្ចឹងសូរិយាទៅផ្ទះវិញចុះណាខ្ញុំប្រញាប់ធ្វើការងារបន្តទៀតចាបងទីទីខ្ញុំជាស្រីប្រសិនបើខ្ញុំមកសារភាពថាស្រឡាញ់កូនវាពិតជាអាក្រក់មើលខ្លាំងណាស់សង្ឃឹមថាទង្វើបន្តិចបន្តួចបែបនេះធ្វើឲ្យបងទីទីងាកមកស្រឡាញ់ខ្ញុំផងទៅចឹងអូរិយាខ្ញុំដឹងថានាងមានចិត្តមកលើខ្ញុំប៉ាម៉ាក់របស់ខ្ញុំក៏ចង់ឲ្យខ្ញុំមកស្រឡាញ់គ្នាជាមួយនឹងនាងដែរប៉ុ
ន្តែអារម្មណ៍របស់ខ្ញុំគឺបានបញ្ជាក់ច្បាស់ហើយខ្ញុំមិនបានស្រឡាញ់នាងខ្ញុំទុកនាងត្រឹមតែជាប្អូនស្រីបង្ការរបស់ខ្ញុំតែប៉ុណ្ណោះកូនម្ដាយរយៈពេល2ឆ្នាំដែលម្ដាយមិនបានឃើញមកកូនរយៈពេល18ឆ្នាំម្ដាយក៏មិនទាន់បានឃើញមកកូនដដែលកូនស្រីម្ដាយតើពេលនេះកូនអាចយ៉ាងម៉េចហើយវ័យ20ឆ្នាំរបស់កូនកូនស្រីរបស់ម្ដាយពេញក្រមុំហើយមែនទេប៉ុន្តែប្រហែលជាកូនមិនដឹងថាម្ដាយម្នាក់នេះនឹកកូនណាស់គ្មានថ្ងៃឈប់នៅឡើយទេហើយម៉ែក៏រំពឹងផងដែរថាថ្ងៃណាមួយម៉ែនឹងបានជួបមកកូនម៉ែពិតជានឹកកូនខ្លាំងណាស់ម៉ែចង់អោបកូនប៉ុន្តែគ្រប់យ៉ាងម៉ែបានត្រឹមតែគិតតែម្នាក់ឯងតែប៉ុណ្ណោះប៉ុន្តែមិនអីនោះទេណាកូនម៉ែនៅតែរងចាំជួបកូនណាស់ដល់ដង្ហើមចុងក្រោយនឹកកូនស្រីទៀតហើយមែនទេបងអើអើគឺបងណាស់នឹកដល់គេទៀតហើយណាមិនដឹងថាពេលនេះគេយ៉ាងម៉េចចឹងមកហើយនោះទេលោកប្រុសវិជាបាត់ដំណឹងសូនឈឹងបងគ្មានអ្វីតាក់ទងទៅគេតតែសោះហើយកូនរបស់បងពេលនេះមុខមាត់យ៉ាងណាក៏បងណាស់មិនដឹងដែរបងពិតជានឹកគេខ្លាំងណាលោកប្រុសវិជាពិតជាអាក្រក់ខ្លាំងណាសន្យាជាមួយនឹងបងរួចហើយថាឲ្យម្ដាយកូនណាស់ស្គាល់គ្នាប៉ុន្តែចុងក្រោយគេមិនគោរពពាក្យសន្យាតតែសោះប្រសិនបើខ្ញុំបានជួបគេនៅពេលណាច្បាស់ជាដឹងគ្នាជាក់ជាមិនខានហើយណាលោកវិជាគេធ្វើបែបនេះក៏ព្រោះតែគេមិនចង់ឲ្យកូនស្រីបងស្គាល់បងខ្លាចពេលដែលគេធំឡើងគេរត់មករស់នៅជាមួយនឹងបងនឹងណាបែបហ្នឹងក៏មិនទំនងដែរបើមិនចង់ឲ្យគេស្គាល់ម្ដាយកាលពីដំបូងចាំបាច់សន្យាធ្វើអ្វីទៅសន្យាហើយធ្វើមិនបានដដែលហ្នឹងមិនបាច់សន្យានោះទេមិនអីទេណាប្អូនកុំខឹងគេអីណាប្រសិនបើមាននិស្ស័យពិតមែននោះថ្ងៃណាមួយបងនឹងបានជួបកូនស្រីបងណាជាក់ជាមិនខានឡើយសង្ឃឹមថាបែបនោះផងទៅចោះណាបងស្រីខ្ញុំមិនចង់ឃើញបងណានៅសោកសៅបែបហ្នឹងបន្តទៀតនោះទេអើអើមិនអីនោះទេណាឈប់គិតច្រើនទៅនាពេលយប់នៅឯប្រទេសអូស្ត្រាលីបងវិជាអូនមានរឿងមួយចង់និយាយជាមួយនឹងបងមានរឿងអ្វីមែនទេអូននៅពេលនេះគ្រួសាររបស់យើងរកប្រាក់ចំណូលមិនសូវបាននោះទេពីមួយឆ្នាំទៅមួយឆ្នាំកាន់តែធ្លាក់ទៅហើយណាហើយថ្លៃសាលារបស់កូនណាក៏កាន់តែឡើងទៅទៀតហើយនេះអូនណាពិតជាពិបាកចិត្តខ្លាំងណាគិតដល់រឿងនេះបងក៏ពិបាកដូចគ្នាដែរតែមិនដឹងធ្វើយ៉ាងណានោះទេណាឲ្យកូនយើងឈប់រៀនណាក៏មិនកើតមានតែប្រឹងរកលុយដើម្បីបងថ្លៃសាលាឲ្យកូនណាសិក្សារៀនសូត្រទៅប៉ុន្តែអូនណាទប់មិនចង់ឈ្នះទេណាបងមួយឆ្នាំនេះពួកយើងចំណាយខ្ទួង10000ហើយនៅចំណាយប្រចាំថ្ងៃទៀតនេះពួកយើងទប់តលាសឹងតែមិនរួញប៉ុន្តែហើយអូនអើយនេះពួកយើងគ្មានជម្រើសនោះទេណាមានតែឲ្យកូនរៀនទៅហើយពួកយើងខំរកលុយទាំងអស់គ្នាទៅប៉ុន្តែអូនណាគិតថាគួរតែបញ្ជូនមីលីឲ្យទៅរៀននៅឯស្រុកខ្មែរវិញទៅគេរស់នៅទីនោះជាមួយនឹងលោកយាយក៏ជាការល្អដែរហើយក៏បានលោកយាយជួយមីលីដែរឲ្យមីលីទៅរៀននៅឯស្រុកខ្មែរគំនិតអូនណាក៏ល្អម្យ៉ាងដែរប៉ុន្តែបងខ្លាចណាខ្លាចមីលីគេជួបនឹងសុភាដែរជាម្ដាយគេជួនកាគេអាចស្គាល់គ្នាថាជាម្ដាយកូនក៏អាចថាបានដែរមិនអាចទេណាបងសុភានាងបែកកូនណាតាំងពីតូចកូនធំឡើងមុខមាត់បែបណាក៏នាងមិនស្គាល់ដែរនៅពេលដែលនាងជួបមីលីនោះនាងក៏មិនស្គាល់មីលីថាជាកូនរបស់នាងដែរណាគឺអូនណាច្បាស់ 100% សង្ឃឹមថាអញ្ចឹងទៅចុះសង្ឃឹមថាអញ្ចឹងមានន័យថាបងព្រមឲ្យមីលីទៅរៀនតនៅឯស្រុកខ្មែរហើយមែនទេបងបងក៏ចង់បញ្ជូនគេទៅរៀននៅឯទីនោះដែរនៅទីនោះនៅជាមួយនឹងលោកយាយក្រាន់លោកយាយបានជួយចៅខ្លះប៉ុន្តែចាំមើលបងសាក់សួរមីលីសិននេះតើគេនឹងគិតយ៉ាងម៉េចសម្រាប់ខ្ញុំគឺមិនអីទេណាលោកប៉ាគិតបែបណា
ឲ្យខ្ញុំទៅណាក៏បានដែរខ្ញុំស្របតែតាមលោកប៉ាទាំងអស់ខ្ញុំមិនប្រកែកទេណាលោកប៉ាប៉ាក៏ចង់ឲ្យកូនណារៀនបន្តនៅទីនេះដែរប៉ុន្តែនៅពេលនេះស្ថានភាពគ្រួសាររបស់យើងដូចជាមិនសូវអំណោយទានតតែសោះប្រាក់ចំណូលយើងរកមិនសូវបានប៉ុន្តែពួកយើងចំណាយច្រើនម្ល៉ោះហើយបានជីប៉ាចង់ឲ្យកូនណាទៅរៀននៅឯស្រុកខ្មែរសិនយ៉ាងម៉េចយ៉ាងម៉ាហើយចាំប៉ាយកកូនណាមករៀននៅឯទីនេះវិញមិនអីទេណាលោកប៉ាខ្ញុំរស់នៅឯស្រុកខ្មែរក៏ម្យ៉ាងដែរទោះបីជាខ្ញុំអស់មិនដែរបានទៅលេងទីនោះប៉ុន្តែខ្ញុំក៏មានមិត្តភ័ក្តិនៅទីនោះ 3-4 នាក់ដែរដែលពួកខ្ញុំអស់ស្គាល់គ្នាតាមបណ្ដាញសង្គម Facebook ហើយមួយវិញទៀតនៅទីនោះក៏រស់នៅជាមួយនឹងលោកយាយហើយខ្ញុំអស់ក៏អាចមើលថែលោកយាយបានដែរណាលោកប៉ាអគំនិតល្អណាស់កូនអញ្ចឹងអាទិត្យក្រោយនេះកូនរៀបចំខ្លួនទៅចាលោកប៉ាប៉ុន្មានថ្ងៃក្រោយមកដល់ថ្ងៃដែលមិលានាងឡើងយន្តហោះទៅរស់នៅឯស្រុកខ្មែរខ្ញុំលាអ្នកទាំងអស់គ្នាទៅសិនហើយណាលោកប៉ាអ្នកម៉ាប្អូនស្រីទៅចុះណាកូនសុខសប្បាយតាមផ្លូវណាហើយប៉ាក៏ឧស្សាហ៍ទៅលេងកូនផងដែរមែនហើយណាកូនប៉ុន្តែមិនអីនោះទេណាកូននៅទីនោះជាមួយនឹងលោកយាយហើយលោកយាយគឺស្រឡាញ់ចៅខ្លាំងណាស្រឡាញ់ខ្លាំងចាអ្នកម៉ាអញ្ចឹងខ្ញុំលាលោកប៉ាអ្នកម៉ាក់ប្អូនស្រីទៅសិនហើយទៅចុះណាកូនសុខសប្បាយតាមផ្លូវណាកូនទៅចុះណាកូនសុខសប្បាយតាមផ្លូវណាសុខសប្បាយតាមផ្លូវណាបងស្រីបន្ទាប់មកមិលានាងក៏បានសម្រេចចិត្តទៅរស់នៅឯស្រុកខ្មែរវិញទៅពិតជាល្អខ្លាំងណាស់ចាប់ពីថ្ងៃនេះតទៅលែងមានអ្នកណាគេមកដណ្ដើមក្តីស្រឡាញ់លោកប៉ាអ្នកម៉ាក់ចេញពីខ្ញុំអស់ទៀតហើយបងមិលាទៅចាំ